ការគិតបែបតកៈឈ្នះគ្រប់លក្ខខណ្ឌជីវិតលក្ខណៈនៃការគិតដែលជាប្រយោជន៍ទាំងមុខជំនួញនិងជីវិតប្រចាំថ្ងៃមានជីវិតរស់នៅដោយមោទនភាពដោយ logical thinking មានជីវិតរស់នៅដោយ logical thinking នេះមានន័យសំដៅដល់ការរស់នៅដោយការដឹងនិងយល់ពីការពិតយ៉ាងត្រឹមត្រូវនិងមិនកុហកខ្លួនឯងបាននៅក្នុងចិត្តរបស់យើងគ្មានភាពសៅហ្មងចិត្តមានជីវិតយ៉ាងរីករាយយើងនឹងមានជីវិតមួយថ្ងៃមួយថ្ងៃទៅដោយធម៌ពលនៃគំនិតនិងពន្លឺគំនិតយ៉ាងពេញព្រៀម Logical Thinking បានទទួលការពេញនិយមខ្លាំងជាយូរមកហើយហើយកន្លងមកក៏មានសិភៅដែលតាក់ទងទៅនឹងរឿងនេះបានត្រូវគេបោះពុំចេញផ្សាយជាច្រើនក្បាលដូច្នេះប្រសិនបើយើងលើកយកមកនិយាយអំពី Logical Thinking នាពេលឥឡូវនេះវាប្រហែលជាគ្មានអ្វីថ្មីសម្រាប់យើងហើយវាប្រកបណាស់ថាប្រសិនបើវាគ្រាន់តែជាការសិក្សាអំពី logical thinking ដើម្បីជាការស្វែងយល់ប៉ុណ្ណេះវាប្រហែលជាមានមនុស្សចូលរៀនច្រើនអ្នកណាស់ទៅហើយប៉ុន្តែមនុស្សភាគច្រើនដែលបានរៀនហើយពួកគេនឹងមានអារម្មណ៍ថាវាមិនទាន់គ្រប់គ្រាន់និងយកមកធ្វើជាប្រយោជន៍អ្វីមិនទាន់បាននោះទេកន្លងមកសិភៅភាគច្រើនតែងតែជាសិភៅដែលពន្យល់ន័យអំពីពាក្យថា logical thinking គឺជាអ្វីប៉ុន្តែចាប់ពីពេលនេះអ្វីដែលចង់បានអំពី logical thinking ត្រូវនិយាយថាតើគួរយកទៅប្រើប្រាស់ជាប្រយោជន៍បំផុតនៅក្នុងជីវិតនិងកិច្ចការប្រចាំថ្ងៃបានយ៉ាងដូចម្តេច?សប្តាហ៍នេះការនិយមនៅក្នុងការជ្រើសរើសចូលរៀនមុខវិជ្ជាវិទ្យាសាស្ត្រគឺនៅមានជាបន្តបន្ទាប់ហើយវាអាចធ្វើឲ្យអ្នកដែលជ្រើសរើសចូលរៀនមុខវិជ្ជាសិលសាស្ត្រមានអារម្មណ៍មិនសូវជាសប្បាយចិត្តក៏ថាបាន។ក្រៅពីនេះនៅពេលដែលគេអានសៀវភៅតាក់ទងទៅនឹង Logical Thinking មនុស្សភាគច្រើនតែងតែមានបញ្ហាដោយសារតែមិនសូវចេះគណិតវិទ្យា។នៅពេលដែលអានពួកគេនឹងកើតមានអារម្មណ៍នឿយណាយឬក៏ឈប់អានតែម្ដងសិភៅមួយក្បាលនេះមានភាពងាយស្រួលនៅក្នុងការអាននិងឆាប់យល់អំពីអត្ថន័យចំពោះអ្នកដែលធ្លាប់បានឮថាវាគឺជារឿងដែលតាក់ទងទៅនឹងទស្សនវិជ្ជាក៏ចាប់ផ្ដើមរៀបថយឬក៏ចំពោះអ្នកដែលគិតថា logical thinking នោះវាគឺជាអ្វីដែលពិបាកនៅពេលនេះយើងនឹងប្រមូលរឿងឬក៏បញ្ហាស្មុគស្មាញឬក៏ទ្រឹស្ដីពិបាកយកមកទុកដោយឡែកសិនចូលសិក្សាអំពីខ្លឹមសារពិតរបស់ Logical Thinking បន្ទាប់មកធ្វើការអនុវត្តឲ្យបានជាប់លាប់ពួកសិល្បៈភាគច្រើនគេមានគំនិតដកនៅក្នុងអារម្មណ៍ជានិច្ចថា Logical Thinking គឺជាវិជ្ជាដែលលំបាកបំផុតសម្រាប់ពួកគេប៉ុន្តែតាមការពិតពួកគេមិនបានចូលរៀនមុខវិជ្ជាគណិតវិទ្យាតែប៉ុណ្ណោះដោយសារតែការជ្រើសរើសអនាគតដែលថាតើត្រូវរៀនឯកទេសខាងវិទ្យាសាស្ត្រឬក៏សិល្បៈជំរើសទាំងនេះគឺបណ្ដាលមកពីការនៅរៀនវិទ្យាល័យថ្នាក់ទី12នោះតើគេមានការយកចិត្តទុកដាក់ចំពោះមុខវិជ្ជាគណិតវិទ្យាឬក៏អត់តែប៉ុណ្ណោះប្រសិនជាគេព្យាយាមបង្ខិតបង្ខំថានេះគឺជារឿងរបស់ទស្សនវិជ្ជាជ្រុលហួសហេតុពេកនោះវានឹងធ្វើឲ្យមានសម្ពាធនិងធុញថប់ទៅលើភាគីម្ខាងទៀតប៉ុន្តែសម្រាប់សិស្សភៅមួយក្បាលនេះអ្នកដែលបានបញ្ចប់ការសិក្សាផ្នែកសិល្បៈគឺអាចនឹងប្រើមុខវិជ្ជាទស្សនវិជ្ជាដោះស្រាយជីវិតប្រចាំថ្ងៃបានយ៉ាងល្អប្រសើរដោយគ្មានឧបសគ្គអ្វីឡើយប្រសិនបើបានសិក្សាអំពី logical thinking នោះហើយលោកអ្នកអាចនឹងពន្យល់អ្វីផ្សេងផ្សេងដល់មនុស្សដែលនៅជុំវិញខ្លួនរបស់អ្នកឲ្យគេយល់បានទៅតាមគំនិតប្រាជ្ញារបស់អ្នកហើយអ្នកក៏អាចចង្អុលបង្ហាញទិសដៅដែលអ្នកបានកំណត់ទុកទៀតផងម្យ៉ាងវិញទៀតអ្នកដែលមកពីខាងសិល្បៈគឺវាមិនប្រកាសថាពួកគេនឹងពូកែខាង logical thinking ទាំងអស់នោះទេកិច្ចការដែលត្រូវធ្វើមួយថ្ងៃមួយថ្ងៃនោះភាគច្រើនធ្វើទៅតាមក្របខ័ណ្ឌរបស់ខ្លួនឯងដែលបានកំណត់យ៉ាងតឹងរ៉ឹងបន្តិចអ្វីបើវាគឺជារឿងទស្សនវិជ្ជានៅក្នុងការគិតឃើញពិតៗប្រកបទៅដោយហេតុផលក៏ដោយប៉ុន្តែវាមិនទាន់មានការអនុវត្តឲ្យទៅជាទម្លាប់ដើម្បីគិតសរុបសេចក្តីដោយខ្លួនឯងបើទោះបីជាយ៉ាងណាក៏ដោយប្រសិនបើអ្នកដែលមកពីខាងវិទ្យាសាស្ត្រវាក៏ប្រហែលជាគ្មានអ្វីគួរឲ្យព្រួយបារម្ភនោះទេ
ដំណាក់កាលដំបូងធ្វើការសិក្សាស្វែងយល់អំពីរូបភាពរួមគិតពីមីក្រូទៅមីក្រូគិតពីរបៀបមានផ្លូវជ្រើសរើស optional thinking ឬក៏គិតតាមបែប MCMC មានបញ្យល់នៅក្នុងមេរៀនទី3ប្រសិនបើអ្នកអាចចងចាំនៅរូបមន្តទាំងនេះបាននោះអ្នកនឹងអាចប្រើទស្សនវិជ្ជានៅក្នុងការបង្កើតឲ្យមានប្រយោជន៍យ៉ាងច្រើនបានវាមានន័យថាអ្នកអាចប្រើ logical thinking នៅក្នុងការរកលទ្ធផលបានតែម្ដងដូច្នេះទើប logical thinking គ្មានដែនកំណត់រវាងខាងសិល្បៈនិងខាងផ្នែកវិទ្យាសាស្ត្របច្ចុប្បន្ននេះវាមិនមែនជាសម័យដែលអាចយកឈ្នះបានដោយគំនិតងាយៗដែលគិតឃើញភ្លាមៗនោះទេឬក៏ការផ្សងសំណាងដូចជាការភ្នាល់ល្បែងតទៅទៀតទេវាមិនមែនជាសម័យដែលទទួលបានចម្លើយយ៉ាងងាយស្រួលដែលអាចយកមកដោះស្រាយចំពោះបញ្ហាបានក្នុងមួយលើកទេប្រសិនបើជាយើងគិតហើយដោះស្រាយបញ្ហាបានតែម្ដងប្រហែលជាអ្នកទាំងអស់គ្នាដោះស្រាយបញ្ហាបានសម្រេចជោគជ័យគ្រប់តែគ្នាទាំងអស់បាត់ទៅហើយដូច្នេះអ្វីដែលសំខាន់បំផុតនោះគឺការបង្កើតសេណារីយ៉ូលក្ខណៈបែបទស្សនវិជ្ជាដែលមានលទ្ធភាពនៅក្នុងការសម្រេចទៅដល់គោលដៅបានយ៉ាងមានប្រសិទ្ធភាពពោលគឺយើងត្រូវមាន logical thinking នោះតែម្ដងអនាគតរបស់ខ្លួនឯងត្រូវគិតដោយមានអ្វីម្យ៉ាងជាមូលដ្ឋានគ្រឹះយើងគួរតែច្បាស់លាស់ថាយើងមានដើមកំណត់យ៉ាងណានិងមានអនាគតទៅជាអ្វីការសម្លឹងមើលជីវិតដោយ logical thinking គឺការសម្លឹងមើលស្ថានភាពដែលគួរខ្លាយជាក្នុងពេលអនាគតរបស់ខ្លួនឯងហើយគួរវាវិថីជីវិតឲ្យទៅដល់ស្ថានភាពដែលអាចទៅរួចដូចដែលបានពោលមកហើយអំពីភាពសំខាន់នៃការសម្លឹងមើលខ្សែនៃពេលវេលាដោយផ្នែកទាំងសងខាងផ្នែកម្ខាងមើលបច្ចុប្បន្នផ្នែកម្ខាងទៀតសម្លឹងមើលអនាគតបន្ទាប់មកសម្លឹងមើលស្នូលនៃពេលវេលាចន្លោះនោះឲ្យមានរូបរាងជា3មិតិនៅវគ្គដំបូងយើងអាចត្រូវគូររូបភាពអនាគតរបស់ខ្លួនឯងនៅក្នុងអនាគតរយៈពេលវែងបានការគិតនៅក្នុងរយៈពេលវែងនេះប្រហែលជា10ឆ្នាំគឺស័ក្តិសមបំផុតដំណាក់កាលបន្តយល់ពីខ្លួនឯងក្នុងបច្ចុប្បន្នឲ្យច្បាស់ដឹងពីខ្លួនឯងឲ្យជាក់ថាគុណសម្បត្តិគុណវិបត្តិរបស់ខ្លួនគឺអ្វីការងារអ្វីដែលសមនឹងខ្លួនមានរសនិយមអ្វីជាដើមបើអាចសម្លឹងមើលខ្លួនឯងក្នុងរយៈពេល10ឆ្នាំខាងមុខជាមួយនឹងបច្ចុប្បន្នដោយផ្នែកទាំងពីរបានហើយនោះគួរតែគិតទៅខាងមុខពី1ឆ្នាំទៅ5ឆ្នាំជាវគ្គជាដំណាក់យើងប្រកាសជាលោតដោយជើងតែម្ខាងទៅ10ឆ្នាំខាងមុខទៀតមិនបានទេគឺត្រូវតែព្យាយាមមួយជំហានម្ដងមួយជំហានម្ដងឈានទៅមុខយ៉ាងសន្សំសន្សំហើយនឹងនោជាប់ដីសូមកុំសង្ឃឹមថានឹងត្រូវខ្លាយទៅជាអ្នកមានក្នុងពេលមួយយប់អ្នកចម្រៀងអ្នកសម្ដែងអ្នកសិល្បៈអាចនឹងមានគេឈ្មោះល្បីល្បាញនៅក្នុងទូទាំងប្រទេសត្រឹមតែពេលមួយយប់គឺក្នុងពេលដ៏ខ្លីតែបើគ្មានសមត្ថភាពពិតប្រាកដក៏ប្រៀបដូចជាការលោតឆាត់ដែលមានតែធ្លាក់ចុះដីតែប៉ុណ្ណោះនៅពេលដែលមានគេឈ្មោះមានភាពរុងរឿងបើទោះបីជាពេលនេះចាប់ផ្ដើមត្រូវគេសួរអំពីសមត្ថភាពពិតប្រាកដបើគ្មានសមត្ថភាពដែលពិតប្រាកដគឺនឹងត្រូវគេបោះបង់ចោលគេឈ្មោះក៏ធ្លាក់ចុះទៅយ៉ាងលឿននិងរហ័សសន្មតថាមានរោងភាពយន្តឃោសនាដែលជាការឃោសនាទំនិញប្រភេទអាហារដែលឈ្ងុយឆ្ងាញ់ជាខ្លាំងដូចជាការឃោសនាមីកញ្ចប់ហើយអ្នកគឺជាអ្នកបរិភោគដែលនឹងសាកទិញទំនិញនោះតែនៅពេលដែលទិញមកហើយក៏ខកបំណងតើអ្នកនឹងធ្វើដូចម្តេចគឺប្រកាសជាមិនទិញជាលើកទី2នោះទេក្នុងពេលជាមួយគ្នាមុខជាទៅប្រាប់អ្នកស្កលថាទំនិញអាហារម៉ាក់នេះឃោសនាលុយណាស់តែមិនឆ្ងាញ់សោះហេតុដូច្នេះបើក្រុមហ៊ុនទំនិញអាហារនោះកាន់តែឃោសនាច្រើនប៉ុណ្ណាក៏កាន់តែជាអំពើសម្រាប់ខ្លួនឯងដោយបង្កើនការដឹងឮថាទំនិញមិនឆ្ងាញ់ប៉ុណ្ណឹងដែររឿងទាំងនេះសម្រាប់មនុស្សយើងក៏ដូចគ្នាជំនួសឲ្យការប្រញាប់ធ្វើការដែលខ្លួនឯងមិនស្ទើរឬក៏មិនស័ក្តិសមគួរនឹងធ្វើការបែបចំណាយពេលវេលាសន្សំសន្សំប្រម៉ែប្រមូលសមត្ថភាពដែលពិតប្រាកដបន្តិចម្ដងបន្តិចម្ដងនៅពេលដែលចាប់ផ្ដើមមានសមត្ថភាពច្រើនឡើងហើយនោះ
ចាំធ្វើការប្រជែងបដូរការងារដែលល្អជាងក្រុមហ៊ុនដែលមានកេរ្តិ៍ឈ្មោះឬក៏ក្រុមហ៊ុនដែលមានលំដាប់ខ្ពស់និងមានមនុស្សព្យាយាមលើកកម្រិតខ្លួនឯងប៉ុន្តែបើបដូរការងារដោយវត្ថុបំណងត្រឹមតែកំណត់មួយវឹមឬក៏ព្យាយាមគេចពីការងារដែលកំពុងធ្វើគឺតែងតែបរាជ័យបើទោះបីជាបានដូរទៅធ្វើការងារនៅក្នុងក្រុមហ៊ុនលេខ1តែបើខ្លួនឯងមិនបានជាបុគ្គលិកដែលត្រឹមមិនបានចំពោះភាពជាលេខ1នឹងត្រូវប្រើជីវិតនៅក្នុងក្រុមហ៊ុនដោយបង្ហាញសមត្ថភាពមិនបានពេញទីអ្នកដែលគិតថាសម្រុកធ្វើតែម្ដងនឹងបាននោះតែងសម្រុកធ្វើហើយបរាជ័យជានិច្ចបើធ្វើបន្តិចម្ដងបន្តិចម្ដងបង្កើតសមត្ថភាពសន្សំសន្សំគឺអាចសម្រេចវិថីជីវិតដែលខ្លួនឯងស្រមៃបានយ៉ាងពិតប្រាកដក្រៅពីនេះអ្នកដែលរងចាំតែខមិកាសេបក់មកឲ្យជួយនឹងគ្មានខមិកាសេបក់មកទេបើមានខមិកាសេពិតមែននោះគឺខ្លួនឯងត្រូវដឹងខ្លួនឲ្យច្បាស់ថាខ្លួនឯងនេះជាអ្នកដែលតេទៀងខ្យល់នោះឲ្យបក់មកត្រូវចាំឲ្យជាប់នៅក្នុងចិត្តថាភាពជាអ្នកដឹកនាំនេះខ្លួនឯងត្រូវរកមកឲ្យខ្លួនឯងឲ្យបានជ្រុងមួយនៃ logical thinking ត្រូវប្រើជំនាញស្នូលគឺ core skill មនុស្សយើងត្រូវមាន core skill ច្រើនជាងមួយជានិច្ចទើបត្រូវដឹងថារបស់នោះជាអ្វីអ្វីគឺជារបស់ដែលខ្លួនស្ទើរជំនាញឬក៏ធ្វើហើយមានអារម្មណ៍សប្បាយរីករាយការងារដែលបើទោះបីជាធ្វើហួសពេលវេលាក៏មិនមានអារម្មណ៍ថាពិបាកអ្វីសោះគឺជាការងារដែលស័ក្តិសមនឹងខ្លួនឯងខោស្គីលនេះយើងអាចសួរខ្លួនឯងហើយឆ្លើយតបនឹងខ្លួនឯងបានហើយឈ្មោះទៅកាន់ភាពជាអាជីពនៅក្នុងផ្នែកនោះនៅពេលដែលមានអ្នកសួរយើងថាតើអ្នកមានអាជីពខាងអ្វីក៏សូមឲ្យឆ្លើយបានដោយភាពជឿជាក់ផងដែរប្រិមត្តអ្នកស្ដាប់ជាទីគោរពចំណុចទី2ផ្ដល់ភាពសំខាន់ជាមួយនឹងចំណុចពិតប្រាកដបង្កើតទម្លាប់គិតដោយប្រើចំណុចពិតប្រាកដជាមូលដ្ឋានមានមនុស្សជាច្រើនចូលចិត្តរឿងចចាមអារាមបើចូលចិត្តនៅក្នុងដែនកំណត់ដែលរីករាយធម្មតានោះមិនជាអ្វីទេតែបើសម្រេចចិត្តដោយសារតែជឿនិងពើដើមានចចាមអារាមដោយងាយៗនឹងធ្វើឲ្យបាត់បង់សមត្ថភាពនៅក្នុងការសម្រេចចិត្តដែលត្រូវឈរនៅលើមូលដ្ឋានគ្រឹះពិតប្រាកដគួរតែមានទម្លាប់ពិចារណាសម្រេចចិត្តអ្វីផ្សេងៗដោយជើងជាប់ដីប្រសើរជាងយើងតែងតែនិយាយថាបើគ្មានភ្លើងក៏គ្មានផ្សែងដែរពើដើមានចចាមអារាមដែលមុខជាមានដើមហេតុរបស់វាតែបើព្យាយាមរកខ្លួនឯងនៅក្នុងភ្លើងដែលកំពុងតែពង្រីកខ្លួនប្រកាសជាមិនងាយនឹងរកឃើញនោះទេបើនៅតែជាប់ចិត្តនឹងពើដើមានចចាមអារាមមិនអាចកាត់បានទេគួរតែសាកមកត្រួតពិនិត្យចំណុចពិតប្រាកដខ្លះក៏បានដើម្បីមិនឲ្យសមត្ថភាពនៅក្នុងការសម្រេចចិត្តត្រូវថយចុះគួរតែសម្រេចចិត្តទៅលើមូលដ្ឋានគ្រឹះរបស់ចំណុចនៃការពិតប្រសើរជាងប្រសិនបើប្រើចំណុចនៃការពិតហើយនឹងតស៊ូបានមានគោលគំនិតតកតងទៅនឹង3ជិននោះគឺផ្ដល់ភាពសំខាន់នៅក្នុងការឈរនៅលើមូលដ្ឋានគ្រឹះគឺទីកន្លែងពិតស្ថានភាពពិតនិងការសម្រេចចិត្តដោយភាពទទេស្អាតនៅលើតុកមានតែធ្វើឲ្យសមត្ថភាពនៅក្នុងការសម្រេចចិត្តថយចុះបើមានផ្នែកដែលនៅមិនទាន់ច្បាស់លាស់គួរតែត្រួតពិនិត្យចំណុចនៃការពិតឲ្យពិតប្រាកដជំនួសឲ្យការគិតស្មានដោយខ្លួនឯងបើត្រួតពិនិត្យចំណុចការពិតនឹងធ្វើឲ្យអាចសរុបដោយជើងជាប់ដីបានឬថាបើត្រូវតស៊ូគ្នានឹងរឿងការយល់ឃើញរបស់ខ្លួនឯងជាមួយនឹងភាគីម្ខាងទៀតបើអ្វីដែលជាគោលគ្រឹះនៃការយល់ឃើញជាការពិតហើយត្រូវតស៊ូនឹងយកឈ្នះឲ្យបានតែបើមិនប្រើចំណុចនៃការពិតនៅពេលដែលត្រូវភាគីម្ខាងទៀតសួរថាវាស្ថិតនៅលើហេតុផលដែលមកពីអ្វីក៏មកជាអស់កម្លាំងនឹងឆ្លើយតបបើប្រៀបធៀបទៅនឹងរុក្ខជាតិចំណុចនៃការពិតគឺរុក្ខជាតិដែលដុះឡើងមកមានឫសចាក់ជ្រៅទៅក្នុងដីចំណែកការសម្រេចចិត្តឬក៏ការគិតគូរក៏ដូចគ្នាទៅនឹងស្មៅដែលអណ្ដែតនៅលើទឹកយើងសាកមកគិតដោយទាញយកចំណុចការពិតជាមូលដ្ឋានដោយគំនិតនោះចាក់ឫសទៅក្នុងដីយ៉ាងគង់វង្សបើមិនប្រើចំណុចនៃការពិតតកៈភាពមានហេតុផលក៏មិនកើតឡើង
ទ្រឹស្ដីដែលកើតឡើងមកពីអ្វីដែលគិតថាជាចំណុចការពារបើចំណុចការពារនោះបាត់ទៅនឹងកើតមានភាពទើសទែងគ្នានៅក្នុងផ្លូវតកៈហេតុដូច្នេះអ្វីដែលសំខាន់នោះគឺត្រូវបែងចែកឲ្យច្បាស់លាស់រវាងចំណុចការពិតនិងការសម្រេចចិត្តតួយ៉ាងដូចជាលោកស្រីស៊ីដែលមានឈាមប្រភេទ O ហើយកូនទាំង3នាក់ក៏មានឈាមក្រុម O នេះគឺយល់បានតែប៉ុន្តែប្រសិនបើលោកស្រីស៊ីមានឈាមប្រភេទ A តើវានឹងមានន័យយ៉ាងម៉េចការដែលសម្រេចចិត្តគឺគិតស្មានថាក្មេងទាំង3គ្រប់គ្នាមានឈាមប្រភេទ O ប្រកាសជារឿងដែលជឿមិនបាននៅក្នុងការបំផ្លាញតកៈនិងហេតុផលគឺការស្វែងរកឃើញផ្នែកដែលមិនមែនជាចំណុចការពិតត្រឹមនេះគឺអាចបំផ្លាញតកៈនិងហេតុផលបានយ៉ាងងាយតួយ៉ាងដូចជានៅក្នុងក្តីអញ្ញាកម្មចំណុចនៃការពិតដែលមិនផ្លាស់ប្ដូរនោះគឺអ្វីដែលសំខាន់ណាស់នៅក្នុងការធានាបានអំពីភាពត្រឹមត្រូវនៃតកៈនិងហេតុផលហេតុដូច្នេះទើបការប្រើការសាកសួរនិងដើម្បីជាការត្រួតពិនិត្យថាជាចំណុចការពិតឬក៏អត់ត្រូវធ្វើការស្រាវជ្រាវមនុស្សជាច្រើនទៀតដើម្បីឲ្យឃើញពីផ្នែកមួយទៀតការត្រួតពិនិត្យដើម្បីទទួលបាននូវភាពជឿជាក់ដើម្បីឲ្យជា logical thinking ការបែងចែករវាងការពិតនិងការសម្រេចចិត្តគឺជារឿងដែលសំខាន់ជាខ្លាំងតែបើគិតតែឯងថាការសម្រេចចិត្តឬក៏រឿងដែលស្ដាប់ពីអ្នកដទៃគឺជាការពិតនឹងនាំទៅកាន់ការសរុបដែលខុសឆ្គងហេតុដូច្នេះអ្វីដែលសំខាន់នោះគឺកុំមានអាកប្បកិរិយាឆ្លងឆ្លើយតបហួសហេតុពេកចំពោះរឿងចោចាមរាមជ្រុងនៃ logical thinking បើជាការពិតប្រកាសជាស៊ូបានការពិតនេះមានត្រឹមតែម្យ៉ាងហេតុដូច្នេះរឿងដែលនិយាយងាយជាងការគិតរកចំណុចដោះស្រាយផ្សេងៗបើត្រូវប្រួយចិត្តដើម្បីគិតនិងរកចំណុចដោះស្រាយផ្សេងៗឲ្យមកតស៊ូដោយចំណុចការពិតប្រសើរជាងតែយ៉ាងណាក៏ដោយការកុហកជួនកាលក៏ជាប្រយោជន៍ការកុហកដោយភាពអនោចអធមឬក៏ការលើកសរសើរសង្គមជួនកាលក៏អាចចាំបាច់ដូចគ្នាប្រិមិត្តអ្នកស្ដាប់ជាទីគោរពចំណុចទី3យើងមិនត្រូវកុហកទេបើកុហកនឹងកើតមានភាពចំទើសខាងតកៈការមិនកុហកចំពោះភាគីម្ខាងទៀតគឺចំណុចសំខាន់នៃ logical thinking នៅពេលដែលកុហកម្ដងហើយដើម្បីមិនឲ្យត្រូវគេចាប់បានគឺត្រូវតែកុហកម្ដងហើយម្ដងទៀតគ្មានទីបញ្ចប់ការកុហកនឹងបង្កើតការកុហកថ្មីទៀតជាបន្តបន្ទាប់ធ្វើឲ្យការពិតគេចចាញ់ពីយើងដើម្បីរក្សាអនុលោមទៅតាមតកៈអ្វីដែលសំខាន់គឺត្រូវគិតដោយមានចំណុចនៃការពិតជាមូលដ្ឋានគ្រឹះបើជាចំណុចនៃការពិតគឺមិនចាំបាច់ត្រូវគិតរកគំនិតថានឹងកុហកបែបនេះឬក៏បែបនោះហើយបើឲ្យការកុហកនៅបន្តជារឿយៗនឹងត្រូវតែជាមនុស្សដែលមានការចងចាំជាពិសេសត្រូវចាំបានទាំងអស់ថាធ្លាប់កុហកលោក A ថាយ៉ាងម៉េចធ្លាប់កុហកអ្នកនាង B ថាយ៉ាងម៉េចហើយត្រូវត្រៀមខ្លួនត្រៀមចិត្តទុកថាការទើសទែងគ្នាក៏អាចថាបានការកុហកត្រូវដកធម៌ពលការងារខ្លាំងណាស់នៅពេលដែលកុហកម្ដងហើយត្រូវចាំទុកថាបានកុហកអ្វីខ្លះតែជាការដែលចាំបានថាកុហកអ្នកណាគ្រប់យ៉ាងនោះគឺជារឿងពិបាកណាស់ត្រូវតែមានការចងចាំប្រសើរឬក៏មានធម៌ពលការងារខ្លាំងបើត្រូវអត់ធម៌ពលខ្លាំងបែបនេះត្រូវប្រើធម៌ពលការងារនោះទៅធ្វើអ្វីផ្សេងមានប្រយោជន៍ជាងជ្រុងនៃ logical thinking អ្នកដែលចូលចិត្តនិយាយអួតអាងដើម្បីទាក់ទាញការចាប់អារម្មណ៍ពីអ្នកដទៃមានមនុស្សមួយចំនួនចូលចិត្តនិយាយអួតមិនថាជារឿងអ្វីដើម្បីទាក់ទាញការចាប់អារម្មណ៍ពីអ្នកដទៃអ្នកទាំងនេះតទៅនឹងក្លាយទៅជាក្មេងចិញ្ចឹមពពែនៅក្នុងពេលអនាគតមានបុគ្គលិកលក់ខ្លះដែលក៏រមែងតែនិយាយអំពីបរិមាណកម្ងដែលទទួលបានពីប្រព័ន្ធបច្ចេកវិទ្យាហួសពីការពិត10ដងដូចជាប្រាប់ថាកម្រង4លានយេនតែការពិតទៅគឺប្រហែលជា400យេនតែប៉ុណ្ណោះដំបូងមនុស្សក៏ជឿតែក្រោយមកនោះក៏ចាប់ផ្ដើមមិនចាប់អារម្មណ៍រឿងដែលគេនិយាយតទៅទៀត
ចំណុចទី4មិនត្រូវកុហកខ្លួនឯងនៅពេលស្មោះត្រង់ចំពោះខ្លួនឯងមិនត្រូវខ្លាចធ្វើឲ្យខូចទើបគិតក្រោយយើងត្រូវព្យាយាមមិនកុហកខ្លួនឯងបើព្យាយាមគ្រប់គ្រងគៀបសង្កត់ខ្លួនឯងខ្លួនពិតប្រាកដនឹងធ្វើឲ្យគ្មានគំនិតបែបសេរីបាសទាំងនៅជាការគ្រប់គ្រងមិនឲ្យមានគំនិតដែលអេសរៈទៀតបើកុហកចំពោះអារម្មណ៍របស់ខ្លួនឯងនឹងធ្វើអ្វីខុសពីភាពជាខ្លួនឯងធ្វើឲ្យការងារដែលត្រូវធ្វើអស់ភាពរីករាយបើការងារមិនរីករាយយើងនឹងមិនចាប់អារម្មណ៍មិនតាំងចិត្តធ្វើវាបើអាចទៅរួចត្រូវព្យាយាមឆ្លោះបញ្ចាំងការយល់ឃើញរបស់ខ្លួនឯងដល់អ្នកដទៃបង្ហាញភាពពិតរបស់ខ្លួនឯងដោយមិនមានអ្វីលាក់ពុតយើងគួរគិតអ្វីបើជាខ្លួនឯងពិតហើយគ្មានអ្វីលាក់ពុតបើទោះបីជាមានការតវ៉ាពីអ្នកនៅជុំវិញខ្លួនក៏ដោយក៏អាចតស៊ូបានយ៉ាងក្លាហានសូមធ្វើខ្លួនឲ្យទៅតាមធម្មជាតិស៊ូត្រង់ទៅត្រង់មកនិងផ្ដល់ភាពសំខាន់ជាមួយនឹងអារម្មណ៍រំភើបឬក៏ពេញចិត្តខ្លះគិតថាវារីករាយគឺជាភាពរីករាយតិចតួចទាំងនេះនឹងក្លាយទៅជាដើមកំណើតនៃភាពរឹងមាំបើមានភាពស្ទាក់ស្ទើរនៅក្នុងចិត្តអារម្មណ៍នឹងងងឹតទៅភ្លាមនៅពេលដែលអារម្មណ៍នោះងងឹតឈឹងនឹងធ្វើឲ្យធ្លាក់ទៅក្នុងសភាពញញើតសង្ស័យឬក៏ភ័យខ្លាចគ្រោះថ្នាក់ការមានជីវិតរស់នៅយ៉ាងមោទនភាពនិងក្លាហាននេះឯងដែលធ្វើឲ្យភាពសោមនស្សរីករាយឬក៏ធម៌ពលកំណត់របស់យើងកើនឡើងខ្ពស់ជ្រុងនៃ logical thinking ត្រូវស្មោះត្រង់ចំពោះខ្លួនឯងជាមួយនឹងអ្នកដទៃអាចនឹងកុហកបានពេលខ្លះតែជាមួយនឹងខ្លួនឯងកុហកមិនបានទេបើស្មោះត្រង់នឹងខ្លួនឯងនឹងឃើញចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនឯងខ្លួនឯងត្រូវតែមានភាពជឿជាក់ចំពោះខ្លួនឯងរស់នៅដោយឈ្មោះទៅខាងមុខថាសប្បាយរីករាយរឹងមាំកុំឲ្យស្នាមជ្រួញមកនៅចន្លោះចិញ្ចាមរបស់ខ្លួនឯងហេតុអ្វីបានជា logical thinking គឺជារឿងសំខាន់និងចាំបាច់ប្រសិនបើមិនគិតទៅតាមបែប logical thinking តើនឹងមានរឿងអ្វីកើតឡើងប្រសិនបើមិនគិតទៅតាមបែប logical thinking តើវានឹងយ៉ាងម៉េចមានឧទាហរណ៍ជាច្រើនដែលហៅថាជាគំរូដែលរមែងតំណគ្នាធ្វើជានិច្ចនៅពេលដែលមិនគិតទៅតាមបែប logical thinking ជាឧទាហរណ៍ស្ថានភាពនៃការធ្វើការងារទៅតាមបែបលេងទះក្បាលកណ្ដុលនៅពេលដែលមានកណ្ដុលលេចចេញក្បាលមកដំណោះស្រាយបញ្ហាចំពោះមុខគឺជាបាតុភូតនៃជំងឺខ្វះ logical thinking គឺជាស្ថានភាពដែលថាកាន់តែធ្វើក៏កាន់តែមិនដឹងថាចាប់នៅពេលណាគឺជាស្ថានភាពដែលមើលមិនឃើញផ្លូវនៅខាងមុខមិនកើតមានអារម្មណ៍ថាធ្វើការងារហើយនឹងបានសម្រេចគោលដៅនោះឡើយក្រៅពីនេះជំងឺខ្វះ logical thinking នៅធ្វើឲ្យមើលមិនឃើញអំពីរូបភាពរួមធ្វើឲ្យកើតមាននូវកំហុសឆ្គងដដែលជាប់ជានិច្ចប្រសិនបើមិនស្វែងរកមូលហេតុពិតប្រាកដទៅតាមបែបតកថាហេតុអ្វីទើបបរាជ័យនឹងធ្វើឲ្យបាត់ពិសោធន៍ឬក៏ know how ដែលមានស្រាប់មិនកើតមានជាការសន្សំទុកឡើយនៅពេលបរាជ័យហើយស្វែងរកមូលហេតុដែលពិតប្រាកដអ្វីដែលនៅសល់ក៏មានតែចំណុចពិតប្រាកដដដែលជាបរាជ័យនោះហើយក៏មានតែការបង្កើតច្បាប់ហាមផ្សេងៗច្រើនឡើងដូចជាកាលពីមុនដែលចាប់ផ្ដើមធ្វើចំនួនអ្វីម្យ៉ាងហើយក៏ចាប់ផ្ដើមបរាជ័យយ៉ាងខ្លាំងនៅពេលដែលគិតអ្វីថ្មីៗក៏លើកឧទាហរណ៍ទៅតាមភាពបរាជ័យពីអតីតមកសរុបថាចំនួនថ្មីរបស់ក្រុមហ៊ុនយើងមិនជោគជ័យទេហេតុដូច្នេះតទៅយើងនឹងមិនធ្វើចំនួនថ្មីអ្វីទៀតនោះទេតាមបែបនេះហើយគេមិនអាចយកការបរាជ័យដែលកើតឡើងមកធ្វើជាប្រយោជន៍នៅក្នុងការសាងភាពជោគជ័យបាននោះឡើយដូច្នេះទើបត្រូវស្វែងរកមូលហេតុដែលពិតប្រាកដថាហេតុអ្វីក៏បរាជ័យនៅពេលចរចាប្រសិនបើមិនមែនទៅតាមបែប logical thinking គឺនឹងចាញ់ប្រៀបធ្វើឲ្យគូភាគីម្ខាងទៀតអូសទាញទៅបានតម្រឹមតែដឹងខ្លួនក៏ចូលអន្ទាក់របស់គូភាគីបាត់ទៅហើយជ្រុងនៃ logical thinking នឹងពិចារណាអំពីអ្វីចៅហ្វាយណែរឿងនេះតើវាយ៉ាងម៉េចកូនចៅខ្ញុំនឹងសាកពិចារណាលោកមើលពាក្យថាពិចារណានេះមានន័យយ៉ាងណាល្អ
មានន័យ2គឺធ្វើឲ្យទស្សនៈមានភាពច្បាស់លាស់ឬក៏ថានឹងចាត់ចែងរាយការណ៍នៅក្នុងភាសាជប៉ុននោះគឺជាពាក្យដែលហាក់ដូចជាស្រពេចស្រពិលងាយស្រួលណាស់នៅក្នុងការប្រើសម្លេងដោះស្រាយបញ្ហាប៉ុន្តែប្រសិនបើត្រូវការធ្វើឲ្យការងារមានប្រសិទ្ធភាពខ្ពស់ពាក្យនេះគឺជាពាក្យដែលមិនគួរប្រើសោះឡើយប្រសិនបើគិតទៅតាមបែប logical thinking នៅពេលដែលគិតតាមបែប logical thinking ជាប់ចិននិចនឹងសាងទម្លាប់នៅក្នុងការសម្លឹងមើលរូបភាពទាំងមូលឲ្យដល់ខ្លួនឯងបានអាចនឹងជ្រើសរើសផ្លូវដែលខ្លីបំផុតដែលធ្វើឲ្យដំណើរការមានការខូចខាតតិចបំផុតរឿងដែលសំខាន់បំផុតនោះគឺត្រូវធ្វើឲ្យការព្យាយាមថិតថេរឬក៏កិច្ចការគ្រប់យ៉ាងដែលពាក់ព័ន្ធទៅដល់ការសម្រេចគោលដៅឲ្យបានស្ថានភាពផ្ទះកណ្ដុលនៅពេលដែលលេចក្បាលចេញមកដោះស្រាយបញ្ហាចំពោះមុខធ្វើឲ្យបាត់បង់ធាមពលការងារហួសពីការចាំបាច់ធ្វើឲ្យមើលមិនឃើញអំពីគោលដៅនៅពេលដែលមើលមិនឃើញទិសដៅគឺធ្វើឲ្យមិនដឹងថានៅពេលនេះបានធ្វើអ្វីដល់ណាកាន់តែធ្វើឲ្យការងារខូចខាតទៅទេដោយមិនតាក់ទងទៅនឹងការសម្រេចគោលដៅកាន់តែច្រើនឡើងជារឿយៗអ្វីដែលសំខាន់បន្តមកទៀតនោះគឺការបញ្ឈប់ការធ្វើការងារដដែលឬក៏ការត្រូវធ្វើជាថ្មីឲ្យនៅសល់តិចបំផុតដើម្បីឲ្យខិតទៅជិតគោលដៅបន្តិចម្ដងហើយនឹងណោប្រសិនបើមិនមែនគ្រាន់តែជាគោលដៅងាយៗការធ្វើត្រឹមតែម្ដងឲ្យសម្រេចគោលដៅនោះគឺជារឿងពិបាកណាស់ហេតុដូច្នេះទើបត្រូវការគិតតាមបែប logical thinking មកធ្វើឲ្យបានច្បាស់លាស់ថាតម្រឹមនឹងសម្រេចគោលដៅនោះបានត្រូវមានប៉ុន្មានដំណាក់កាលបន្តពីនេះនៅពេលដែលឈានទៅតាមដំណាក់កាលដែលត្រូវកំណត់ទុកយ៉ាងត្រឹមត្រូវក៏អាចចូលទៅជិតគោលដៅបានដោយធ្វើឲ្យការធ្វើការងារដដែលឬក៏ការត្រឡប់ទៅធ្វើការងារជាថ្មីនៅសល់តិចបំផុតបានការគិតបែបដាក់ដំណាក់កាលទុកជាមុនមានអត្ថន័យមួយទៀតថាកិច្ចការនីមួយៗដែលធ្វើនឹងមិនបែកខ្ញែកតែពាក់ព័ន្ធតាក់ទងគ្នាយ៉ាងល្អកិច្ចការដែលមានចំណុចទាស់គ្នានៅក្នុងផ្លូវតកៈឬក៏ក្នុងដំណាក់កាលធ្វើដំណើរក៏ត្រូវមកសម្របសម្រួលដើម្បីឲ្យធ្វើកិច្ចការនីមួយៗមានភាពអនុលោមទៅតាមគ្នាទៅវិញទៅមកដែលជារឿងដែលមិនខាត់ពេលវេលាដោយនឹកស្មានមកដល់ពីមុនមកដោយហេតុដូច្នេះហើយទើបគួរតែឈ្មោះទៅកាន់ការសម្រេចគោលដៅយ៉ាងត្រឹមត្រូវច្បាស់លាស់ដោយ logical thinking ជ្រុងនៃ logical thinking ក្រុមហ៊ុនគឺជាជំរំប្រដាល់ឬប្រធានក្រុមហ៊ុនមួយនិយាយជាមួយនឹងអ្នកចាត់ការផ្នែកដោយភាពខឹងសម្បាថាក្រុមហ៊ុនរបស់យើងមិនមែនជាជំរំប្រដាល់នោះទេតាមពិតទៅអ្នកចាត់ការទាំងឡាយនោះនៅពេលដែលលោកប្រធានសួរពេលណាក៏តែងតែឆ្លើយថានឹងពិចារណាដែលពិចារណាគឺស្មើនឹងប្រដាល់បង្ហាញថាការប្រដាល់គ្នាច្រើនដូចទៅនឹងជំរំប្រដាល់ទៅប្រធានក្រុមហ៊ុននោះខឹងពាក្យថាខិនទូនៅក្នុងភាសាជប៉ុនក្រៅពីប្រែថាពិចារណាហើយនោះក៏នៅប្រែថាប្រដាល់ថែមទៀតផងហេតុអ្វីបច្ចុប្បន្ននេះជនជាតិជប៉ុនចាំបាច់ត្រូវតែមាន logical thinking ហេតុផលដែលថាហេតុអ្វីជនជាតិជប៉ុនចាំបាច់ត្រូវតែមាន logical thinking សរុបងាយៗគឺព្រោះថាបានឈានចូលទៅក្នុងសង្គមដែលគ្មានព្រំដែននោះឯងដែលកិច្ចការខាងសេដ្ឋកិច្ចកំពុងដំណើរការទៅយ៉ាងអ៊ូអរឆ្លងព្រំដែនរបស់ប្រទេសសូម្បីតែប្រទេសសង្គមនិយមដូចជាប្រទេសចិនដែលប្រព័ន្ធសង្គមនិយមកំពុងតែបាត់បង់ចោលនិងកំពុងតែឈានទៅកាន់របបវិនិយោគជនជាតិអឺរ៉ុបនិងអាមេរិកមានភាពជំនាញនៅក្នុងរឿង logical thinking តែជនជាតិចិនបែរជាមានភាពស្ទើរជំនាញរឿង logical thinking ច្រើនជាងទៅទៀតយើងឃើញថារដ្ឋាភិបាលរបស់ប្រទេសចិនអ្នកដែលបានរៀនចប់ខាងផ្នែកវិទ្យាសាស្ត្រកាន់តែច្រើនឡើងហេតុដូច្នេះនៅពេលពិចារណាមើលនយោបាយខាងផ្នែកបរទេសរបស់ចិនវិញក៏ឃើញថាចិនធ្វើការទប់ទល់នឹងការអំពាវនាវរបស់រដ្ឋាភិបាលអាមេរិកតាមបែបតកៈជាហេតុផលដូចគ្នាចំណែករដ្ឋាភិបាលជប៉ុនប្រសិនបើចង់ចរចាជាមួយនឹងប្រទេសផ្សេងៗនៅក្នុងពិភពលោកបានយ៉ាងស្មើភាពគ្នាដូចជាប្រទេសចិនដែរក
ការគិតតាមបែប logical thinking ក៏ជារឿងចាំបាច់ដែលមិនអាចខ្វះបានប្រសិនបើ logical thinking មិនជំនាញហើយក៏នឹងត្រូវភាគីម្ខាងទៀតដណ្ដើមនៅមុខបានហើយក៏ត្រូវសរុបរូបរិទ្ធទៅដោយគោលនៃហេតុផលលទ្ធផលគឺត្រូវបាត់បង់ទាំងលុយនិងកម្លាំងដោយមិនបានទទួលអ្វីត្រឡប់មកវិញឡើយស្រដៀងគ្នានេះដែរក្រុមហ៊ុនរបស់ជប៉ុននៅពេលដែលចង់សួរនៅលើវេទិកាពិភពលោកក៏កាន់តែត្រូវមាន logical thinking ជាសមត្ថភាពដែលមិនអាចខ្វះបានដូចគ្នា